ចេកលាក់ជាតំណាំអតសញ្ញាណមួយសម្រាប់ប្រជាជននៅលើក្នុងភ្នំកូលិនខេត្តសៀមរាបប្រសិទ្ធសដាច់ប្រសិទ្ធច្រើនជាងគេទឹកសដាច់ខាប់ជាងគេជម្រើសយកតែសដាច់លេខ 1 ចេកលាក់ទោះជាពេលមិនទាន់មានការទទួលស្គាល់ជាផ្លូវការណាមួយនៅឡើយក៏ដោយតែសម្រាប់ប្រជាជននៅខេត្តសៀមរាបភ្នាក់ច្រើនទទួលស្គាល់ថាជាតំណាំហូបផ្លែមានអតសញ្ញាណនៅលើក្នុងភ្នំកូលិនចេកមានផ្លែធំធំហើយនៅពេលទុំមានពណ៌ក្រមៅលាយ ក្រហមស្រាលនឹងមានរសជាតិផ្អែមឈួយឆ្ងាញ់គួរចង់បរិភោគដោយសារអំណោយផលសម្រាប់ដំណាំចេកនេះផងប្រជាពលរដ្ឋរស់នៅក្នុងភ្នំកូលិននិយមដាំដំណាំនេះសឹងគ្រប់ក្រុមគូសារនិងម្យ៉ាងដំណាំចេកលាក់វាបានដុះនៅលើក្នុងភ្នំកូលិនតាំងពីយូរលង់មកហើយដែរភ្ញៀវទេសចរទាំងឡាយដែលបានធ្វើដំណើរកំសាន្តទៅកាន់ភ្នំកូលិនប្រកាសជាស្គាល់ពីវត្តមានដំណាំចេកលាក់និងផ្លែរបស់វាពីព្រោះថាមានការដាក់លក់ជាហូរហែ តាមដងផ្លូវទៅកាន់តំបន់រមណីយដ្ឋានធម្មជាតិមួយកន្លែងនេះប្រជាជនបានដាក់លក់ទាំងស្ទងដែលមានតម្លៃមួយស្ទងចាប់ពី25,000រៀលដល់30,000រៀលបើទិញជាស្និតវិញពួកគាត់លក់ក្នុងតម្លៃមួយស្និត4,000ទៅ7,000រៀលតាមទំហំ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cools